ក្រសួងទេសចរជំរុញផែនការបណ្ដុះបណ្ដាលតាមប្រព័ន្ធអនឡាញដល់អ្នកជំនាញ 1,700 នាក់ដើម្បីត្រៀមស្ដារឡើងវិញវិស័យទេសចរនៅកម្ពុជានៅភូមិភាគអេសានអាដាមបសុខុមរដ្ឋលេខាធិការក្រសួងទេសចរនិងជាប្រធានគណៈកម្មការគ្រប់គ្រងគម្រោងហូកានៅថ្ងៃទី9ខែកក្កដាឆ្នាំ2021ដឹកនាំកិច្ចប្រជុំតាមប្រព័ន្ធវីដេអូដើម្បីបូកសរុបការងារត្រីមាសទី2របស់គណៈកម្មការគ្រប់គ្រងគម្រោងហូកាដែលមានការចូលរួមពីលោកប្រធានគណៈកម្មាធិការអភិវឌ្ឍជំនាញនៃអង្គការ Swiss Contact និងមានការចូលរួមពីសំណាក់សមាជិកសមាជិកាគណៈកម្មការគ្រប់គ្រងគម្រោងហូកាសមាគមឧស្សាហកម្មទេសចរគ្រូគូជាតិអាស៊ានប្រមាណ30រូបកិច្ចប្រជុំនេះធ្វើឡើងក្នុងគោលបំណងបូកសរុបការងារលទ្ធផលត្រីមាសទី2ដែលលេខាធិការដ្ឋាននៃគណៈកម្មការគ្រប់គ្រងគម្រោងហូកានិងមន្ទីរទេសចរខេត្តក្រចេះស្ទឹងត្រែងប្រៅហៀរតនគិរីនិងមណ្ឌលគិរីបានអនុវត្តកន្លងមកព្រមទាំងបញ្ហាប្រឈមនានាអំឡុងពេលការរីករាលដាលនៃជំងឺ COVID-19 ដើម្បីរិះរកវិធីសាស្ត្របណ្ដុះបណ្ដាលនិងសម្របសម្រួលប្រកបដោយភាពវៃឆ្លាតនិងនវានុវត្តន៍សម្ដៅជំរុញការបណ្ដុះបណ្ដាលដល់អ្នកជំនាញនិងគ្រូបង្គោលឲ្យបានល្អប្រសើរនៅមូលដ្ឋានក្រុមកិច្ចសហការពីអង្គការ Swiss Contact តាមរយៈគម្រោងហូកាបានចូលរួមចំណែកយ៉ាងសកម្មដល់ការអនុវត្តផែនទីចង្អុលផ្លូវស្តីពីការស្ដារឡើងវិញវិស័យទេសចរកម្ពុជាក្នុងនិងក្រោយវិបត្តិ COVID-19 2021ដល់2025តាមរយៈការបណ្ដុះបណ្ដាលជំនាញនិងការជំរុញបច្ចេកវិទ្យាគ្រប់គ្រងដល់ការបណ្ដុះបណ្ដាលជំនាញដោយក្នុងនោះគម្រោងបានយកចិត្តទុកដាក់រៀបចំផែនការបណ្ដុះបណ្ដាលអ្នកជំនាញទេសចរចំនួន 1,700 រូបនិងគ្រូបង្គោលចំនួន 200 រូបសម្រាប់ខេត្តក្រចេះស្ទឹងត្រែងប្រវិហាររតនគិរីនិងមណ្ឌលគិរីមន្ទីរទេសចរខេត្តក្រចេះស្ទឹងត្រែងប្រវិហាររតនគិរីនិងមណ្ឌលគិរីបានលើកឡើងពីគំនិតសោតិធិនិយមលើការបណ្ដុះបណ្ដាលហូកាតាមខេត្តរបស់ខ្លួនឲ្យបានតាមផែនការដែលបានគ្រោងទុកទោះបីកំពុងប្រឈមបញ្ហាលំបាកមួយចំនួនដូចជាការឆ្លងរីករាលដាលនៃជំងឺ COVID-19 នៅក្នុងសហគមន៍និងការផ្អាកការងាររបស់បុគ្គលិកតាមមូលដ្ឋានអាជីវកម្មជាដើមក៏ប៉ុន្តែភាពបត់បែនការបណ្ដុះបណ្ដាលតាមប្រព័ន្ធកូនកាត់ Hybrid បានចូលរួមចំណែកយ៉ាងល្អក្នុងការដោះស្រាយលើបញ្ហាប្រឈមនេះការរៀបចំសម្ដាប់ធ្នាប់លើផ្ទៃទន្លេបានប្រព្រឹត្តទៅយ៉ាងរលូនបាន 95% ហើយដោយមានការគាំទ្រយ៉ាងពេញទំហឹងពីមហាជនការរៀបចំសម្ដាប់ធ្នាប់លើផ្ទៃទន្លេបានប្រព្រឹត្តទៅយ៉ាងរលូនដោយផ្ទះបណ្ដែតទឹកបាយចិញ្ចឹមត្រីនិងសំណង់មិនរៀបរយនៅលើផ្ទៃទន្លេសម្រេចបានប្រមាណ 95% តាមការបញ្ជាក់ឲ្យដឹងនៅក្នុងកិច្ចប្រជុំសាមញ្ញលើកទី26របស់ក្រុមប្រឹក្សារាជធានីភ្នំពេញដែលបានរៀបចំឡើងកាលពីថ្ងៃទី8ខែកក្កដាឆ្នាំ2021នៅសាលារាជធានីភ្នំពេញក្រោមអធិបតីភាពឯកឧត្តមបាសុជាតិវង្សប្រធានក្រុមប្រឹក្សារាជធានីភ្នំពេញនិងលោកមានច័ន្ទយ៉ាដាអភិបាលរងរាជធានីភ្នំពេញតំណាងឲ្យឯកឧត្តមឃុងស្រេងអភិបាលរាជធានីភ្នំពេញបានបង្ហាញថារាជធានីភ្នំពេញមានខណ្ឌចំនួន6ដែលមានផ្ទះបណ្ដែតទឹកបាយត្រីនិងសំណង់មិនរៀបរយនៅតាមដងទន្លេដែលមានចំនួនរហូតទៅដល់1472ទីតាំងចែកចេញជា4ប្រភេទក្នុងនោះមានប្រភេទជាបាយត្រីសំណង់មិនរៀបរយដាយត្រីនិងទូកនេសាទគឺមកដល់ពេលនេះមានបងប្អូនប្រជាពលរដ្ឋបានស្ម័គ្រចិត្តរុះរើចេញមកលើគោកមានចំនួន1242ទីតាំងចំពោះទីតាំងចល័តអាជ្ញាធរបានរៀបចំឲ្យពួកគាត់ចិញ្ចឹមត្រីជាបណ្ដោះអាសន្នចំនួន2ទីតាំងផ្សេងគ្នាក្នុងនោះទីតាំងទី1នៅជាប់ព្រំប្រទល់រវាងស្រុកបញ្ញាឮនិងខណ្ឌព្រែកភ្នៅមានចំនួន194ទីតាំង
ទីតាំងទី2នៅជាប់នឹងស្រុកលើកដែកមានចំនួន19ទីតាំងនិងទីតាំងដែលបាននឹងកំពុងរុះរើមានចំនួន17ទីតាំងការងារនេះអាជ្ញាធររាជធានីភ្នំពេញអនុវត្តបានដោយជោគជ័យចំនួន 95% គិតមកដល់ពេលនេះលោកមានច័ន្ទយ៉ាដាបានបញ្ជាក់ថាការអនុវត្តនៅវិធានការជំវិញការរៀបចំសម្ដាប់ធ្នាប់របៀបរៀបរយទៅលើបាយត្រីផ្ទះទឹកនិងសំណង់រៀបរយនៅលើផ្ទៃទឹកនៅតាមដងទន្លេរាជធានីភ្នំពេញនេះទទួលបានជោគជ័យគឺដោយសារយើងមានវិធានការចំពោះមុខល្អប្រសើរសហការបានល្អជាមួយដៃគូពាក់ព័ន្ធនិងមានការគ្រប់គ្រងពីមហាជនយ៉ាងពេញទំហឹងឯកឧត្តមបាជជិតវងបានកោតសរសើរយ៉ាងខ្លាំងចំពោះអាជ្ញាធររាជធានីភ្នំពេញក្រោមការដឹកនាំរបស់ឯកឧត្តមឃុងស្រីជាអភិបាលដែលអនុវត្តការរៀបចំសណ្ដាប់ធ្នាប់លើផ្ទៃទឹកនេះបានយ៉ាងល្អប្រសើរនិងទទួលបានជោគជ័យប្រាសាទយៈមួយដែលហៅតាមភាសាជនជាតិស្ថិតនៅក្នុងឃុំតស៊ូស្រុកជ័យសែនខេត្តព្រះវិហារត្រូវបានយកចិត្តទុកដាក់ថែរក្សាការពារប្រាសាទជាច្រើននៅក្នុងខេត្តព្រះវិហារត្រូវបានយកចិត្តទុកដាក់ពីរដ្ឋាភិបាលក្រសួងវប្បធម៌ថែរក្សាការពារឲ្យកូនចៅគ្រប់ជំនាន់ក្រោយបានដឹងនិងបានស្គាល់ពីតម្លៃនៃវប្បធម៌អរិយធម៌ដ៏ល្អផូរផង់របស់ជាតិដែលដូនតាបានបន្សល់ទុកឲ្យប្រាសាទយៈមួយស្ថិតនៅក្នុងឃុំតស៊ូនៅជាប់នឹងព្រំប្រទល់ស្រុកឆាបខេត្តព្រះវិហារយៈមួយនេះគឺគេនាំគ្នាហៅតាមភាសាជនជាតិគួយហើយក៏គ្មានឯកសារណាមួយដែលបញ្ជាក់ច្បាស់លាស់ថាប្រាសាទយៈមួយនេះបានកសាងឡើងអំពីវត្ថុធាតុដើមអ្វីខ្លះនោះទេស្ថិតនៅក្នុងសតវត្សទីប៉ុន្មាននិងរជ្ជកាលស្ដេចអង្គណានោះដែរចុះពិនិត្យលើការរៀបរយនៅលើទីតាំងប្រាសាទយៈមួយស្ថិតនៅក្នុងឃុំតស៊ូស្រុកជ័យសែនដែលនៅជាប់នឹងព្រំប្រទល់ស្រុកឆាបខេត្តព្រះវិហារលោកនូច័ន្ទគៀងតំណាងប្រធានមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តព្រះវិហារបានដឹងថាប្រាសាទយៈមួយនេះគ្មានឯកសារណាមួយដែលបញ្ជាក់ច្បាស់លាស់ថាប្រាសាទយៈមួយនេះបានកសាងឡើងក្នុងសតវត្សទីប៉ុន្មាននិងរជ្ជកាលស្ដេចណានោះដែរដោយសារតួប្រាសាទនិងសិលាចារឹកនៅលើប្រាង្គប្រាសាទបានរងការបាក់បែកខ្ទេចខ្ទីជាបំណែកបំណែករលុបបាត់ស្នាមនិងបាត់រូបរាងអស់ទៅហើយប៉ុន្តែបើយោងតាមការស្រាវជ្រាវតាមលក្ខណៈបច្ចេកទេសក៏ដូចជាជំនាញបុរាណវិទ្យាគិតលើសម្ភារៈសំណង់បង្គំសំណង់និងរចនាសម្ព័ន្ធប្រាសាទបានសន្និដ្ឋានថាប្រាសាទយៈមួយនេះអាចនឹងត្រូវកសាងឡើងដោយថ្មបាយក្រៀមនិងថ្មភក់នៅចន្លោះសតវត្សទី11និងសតវត្សទី12នៅក្នុងចន្លោះឆ្នាំ1001 1002ទៅ1066ស្ថិតនៅក្នុងរចនាឃ្លាំងឬបាពួននាសម័យអង្គរក្នុងរជ្ជកាលព្រះបាទសូរ្យវរ្ម័នទី1លោកបានបញ្ជាក់ថាមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តព្រះវិហារមានតួនាទីនិងភារកិច្ចក្នុងការគ្រប់គ្រងសម្បត្តិបេតិកភណ្ឌជាតិក្នុងមូលដ្ឋានខេត្តនឹងមានវិសាលភាពគ្រប់រណ្ដាប់នៅក្នុងស្រុក7និងក្រុង1ដោយសម្បត្តិបេតិកភណ្ឌត្រូវបានចែកចែងជា2គឺបេតិកភណ្ឌរូបីនិងបេតិកភណ្ឌអរូបីដែលឡែកនៅក្នុងស្រុកឆាបនិងស្រុកជ័យសែនគឺមានទីតាំងប្រាសាទចំនួន10ដែលមន្ទីរកំពុងធ្វើការអភិរក្សនិងថែទាំជាប្រចាំដោយបានដាក់ឈ្មោះ2នាក់សម្រាប់មើលថែនឹងការពារប្រាសាទទាំងនោះកុំឲ្យមានការទន្ទ្រានផ្សេងៗពីខាងក្រៅមកលើតំបន់ប្រាសាទហើយក្នុងតំបន់នេះមានប្រាសាទយៈមួយប្រាសាទចង្គុយក្រូចព្រុសយៈផ្លុកព្រះពុទ្ធបកកនិងមានប្រាសាទនានាជាច្រើនទៀតផងដែរ
នៅក្នុងបរិវេណប្រាសាទយក្ស1គឺមានគូទឹក2និងមានផ្ទៃដីព្រៃឈើសរុបប្រមាណជាង6ហិកតាក្នុងនាមប្រធានមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តព្រះវិហារលោកនូច័ន្ទកុងបានអំពាវនាវដល់មនុស្សគ្រប់វ័យគ្រប់ស្រទាប់វណ្ណៈរួមទាំងអាជ្ញាធរពាក់ព័ន្ធនានាក្នុងមូលដ្ឋានសូមចូលរួមថែរក្សាសម្បត្តិបេតិកភណ្ឌជាតិដែលដូនតាបានបន្សល់ទុកតាំងពីច្រើនសតវត្សមកហើយឲ្យបានគង់វង្សដើម្បីផ្ដល់ការចងក្រងនិងការសិក្សាសម្រាប់អ្នកជំនាន់ក្រោយក្នុងការស្វែងយល់ពីតម្លៃសម្បត្តិបេតិកភណ្ឌដ៏ល្អផូរផង់របស់ជាតិសូមតែសិក្ខជនទីក្រុមព័ត៌មានជាតិដែលលោកអ្នកបានទស្សនាបាញ់មិញនេះចាប់តែប៉ុណ្ណេះជាបន្តទៅទៀតនេះសូមអញ្ជើញទស្សនាព័ត៌មានអន្តរជាតិជាបន្តទៀតខណៈនេះមានខ្ញុំនៅក្រុមការងារសូមអរគុណសូមជម្រាបលា